ប្រធានវិទ្យុសម្បុកឃ្មុំលោកមុំសុណងដូត្រូវបានដោះលែងចេញពីពន្ធនាគារព្រៃសរហើយនៅព្រឹកថ្ងៃសុក្រទី15ខែមីនានេះបាទគ្រាន់តែលោកមុំសុណងដូបានចេញពីពន្ធនាគារភ្លាមប្រជាជនរាប់រយនាក់បានស្រែកទ្រហោស្វាគមន៍អបអរសាទរចំពោះការដោះលែងលោកនៅថ្ងៃនេះបាទដោយអ្នកខ្លះបានហៅលោកថាជាវីរៈជនទៀតផងលោកមុំសុណងដូត្រូវបានតុលាការក្រុងភ្នំពេញកាត់ទោសកាលពីឆ្នាំមុនឲ្យជាប់ពន្ធនាគាររយៈពេល20ឆ្នាំពីបទញុះញង់បង្កើតតំបន់អភិគមនៅភូមិប្រមាក្នុងខេត្តក្រចេះជាទីកន្លែងដែលមានទំនាស់ដីធ្លីដ៏យូរអង្វែងរវាងក្រុមអ្នកភូមិនិងក្រុមហ៊ុនសម្បទានដីសេដ្ឋកិច្ចដ៏ចម្រូងចម្រាសមួយប៉ុន្តែកាលពីថ្ងៃប្រហ័សសាលាឧទ្ធរបានកាត់បន្ថយទោសនោះឲ្យមកនៅត្រឹម5ឆ្នាំវិញហើយតម្រូវឲ្យលោកជាប់ទោសត្រឹមតែ8ខែដោយព្យួរទោសដែលនៅសល់គិតមកត្រឹមថ្ងៃសុក្រនេះលោកមុំសុណងដូបានជាប់នៅក្នុងពន្ធនាគារគ្រប់8ខែល្មមចាប់តាំងពីលោកត្រូវបានចាប់ខ្លួននៅថ្ងៃទី15ខែកក្កដាឆ្នាំមុនសូមអរគុណដល់បងប្អូនខ្មែរទាំងអស់នៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសដោយសារតែការរួមគ្នានឹងហើយដល់តិចយ៉ាងមានសេរីភាពណាបន្តិចបន្តួចក៏ជាសេរីភាពដែរតែត្រូវតែយើងរួមគ្នាតស៊ូតទៅទៀតដើម្បីការពារសិទ្ធិសេរីភាពការពារយុត្តិធម៌ហើយនឹងពង្រឹងជាជំទាយនៅស្រុកខ្មែរយើងលោកយឹមសុវណ្ណគឺជាអ្នកនាំពាក្យគណៈបកប្រឆាំងដែលបានរួបរวมគ្នាគឺគណៈបកសង្គ្រោះជាតិការដែលដាក់គាត់នៅក្នុងពន្ធនាគារ8ខែនោះវាអយុត្តិធម៌រួចទៅហើយពីព្រោះតាំងតែពីដើមឡើយគាត់អត់មានទោសអ្វីទាំងអស់គាត់គឺជាអ្នកប្រជាធិបតេយ្យម្នាក់គឺជាអ្នកស្នេហាជាតិម្នាក់ដែលកំពុងតស៊ូដើម្បីយុត្តិធម៌សង្គមដើម្បីជំរុញឲ្យប្រទេសកម្ពុជាមានលទ្ធិប្រជាធិបតេយ្យហើយការដោះលែងនេះគឺជាការត្រឹមត្រូវហើយបើសិនជាគ្មានការដោះលែងទេក៏រដ្ឋាភិបាលបច្ចុប្បន្ននេះនឹងប្រឈមមុខនឹងការគៀបសង្កត់ពីអន្តរជាតិកាន់តែខ្លាំងឡើងដែរហើយជាពិសេសគឺចលនាប្រជាពលរដ្ឋនៅក្នុងស្រុកនឹងតែម្ដងទោះបីជាមានសេរីភាពវិញក៏ដោយក៏លោកមុំសុណងដូនៅតែជាប់ការចោទប្រកាន់ថ្មីមួយទៀតពីបទបំផ្លាញព្រៃឈើនៅក្នុងតំបន់ភូមិប្រមានោះដែរនេះបើយោងតាមមេធាវីរបស់លោកបាទយើងត្រូវទៅស្ដាប់គាត់បានយើងទៅអត់ប៉ុន្តែក្រុមអ្នកគាំទ្រលោកមុំសុណងដូនិយាយថាពួកគេមិនជឿថាលោកបានប្រព្រឹត្តដោយបទចោទនោះទេលោកជាបជានគឺជាអ្នកភូមិម្នាក់មកពីខេត្តព្រៃវែងតុលាការបានចោទប្រកាន់អំពីថាគាត់បង្កើតបទតំបន់អភិគមនឹងកាប់ព្រៃឈើខ្ញុំមិនទទួលយកបាននេះចំណុចដែលតុលាការបានចោទប្រកាន់នេះឃើញថាភាពអយុត្តិធម៌ទាំងស្រុងហើយបានខ្ញុំតស៊ូប្រឹងប្រែងមកលោកអ៊ូវីរៈគឺជាប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបើសិនជាលោកមុំសុណងដូត្រូវបានចោទពីបទនេះខ្ញុំថារដ្ឋាភិបាលត្រូវតែធ្វើការស៊ើបអង្កេតទៅលើការផ្ដាល់ដីសម្បត្តិសេដ្ឋកិច្ចទៅលើក្រុមហ៊ុននេះនៅក្នុងតំបន់ប្រមានេះតើការផ្ដាល់ដីសម្បត្តិនេះគឺជារឿងមួយខុសច្បាប់ឬមួយអត់បើសិនជាកន្លែងនោះជាដីព្រៃវិញការផ្ដាល់ដីសម្បត្តិនេះគឺខុសច្បាប់ទាំងស្រុងហើយបាទទោះជាយ៉ាងណាក៏ដោយលោកនិយាយថាការដោះលែងលោកមុំសុណងដូនៅថ្ងៃនេះគឺជាការលើកទឹកចិត្តមួយដល់ប្រជាជនគ្រប់គ្នាឲ្យបន្តជំរុញឲ្យមានកំណែទម្រង់ប្រព័ន្ធតុលាការនៅកម្ពុជាតទៅទៀតយើងត្រូវតែបន្តសាមគ្គីទៅមុខទៀតរាយការណ៍ពីគុកព្រៃសររាជធានីភ្នំពេញខ្ញុំសាយមនី VOA